បាទដើម្បីបង្កើតនៅកសិដ្ឋាននៅក្នុងក្តីសម័យរបស់យើងសម្រាប់អ្នកដែលចូលចិត្តលើវិស័យកសិកម្មខ្ញុំជូនជាគំនិត5ដែលសំខាន់មែនទែនបាទហើយយើងផ្ដើមពីតូចមែនទែនយើងមិនបាច់ចាំរហូតដល់យើងមានស្អីគ្រប់យ៉ាងបានយើងចាប់ផ្ដើមនៅទេទី1គឺយើងចាប់ផ្ដើមសន្សំនៅបទពិសោធន៍ឬក៏នៅជំនាញធ្វើកសិកម្មកាន់តែយូរកាន់តែមានបទពិសោធន៍កាន់តែមានប្រាក់ចំណេញបើចង់ដឹងច្បាស់សូមតាមដានเพจរបស់ហូយយុននិងเพจរបស់ខ្ញុំបាទផ្ទាល់នៅលើវិស័យកសិកម្មណាមួយដែលបងប្អូនកំពុងតែស្រឡាញ់ហើយនឹងចូលចិត្តហើយស្រឡាញ់ហើយពេញចិត្តមែនទែនយើងងាយហើយសាមញ្ញមែនទែនបើសិនជាយើងចង់ចិញ្ចឹមគោយើងចាប់ផ្ដើមយើងសំបទពិសោធន៍ចំណេះជំនាញផ្នែកខាងគោនឹងតែម្ដងបើពាក់ព័ន្ធជាមួយនឹងបន្លែយើងចាប់ផ្ដើមមកមើលអាបទពិសោធន៍នៃរឿងបន្លែនឹងទៅបាទនេះគឺជាសំខាន់មែនទែនសម្រាប់នេះចំណុចទី1គឺពាក់ព័ន្ធនឹងជំនាញហើយនឹងបទពិសោធន៍ទាំងអស់ហ្នឹងដែលធ្វើឲ្យយើងអាចសម្រាប់អនាគតទៅយើងអាចនឹងចាប់ផ្ដើមហើយដោយមិនភ័យខ្លាចនៅភាពនៃបរាជ័យនោះទេបាទអាហ្នឹងចំណុចទី1បាទចំណុចទី2ពាក់ព័ន្ធជាមួយនឹងការរៀបចំផែនការបាទនៅកសិដ្ឋានហ្នឹងអញ្ចឹងយើងត្រូវរៀបចំបដាគិតគូរថាតើយើងចំនៅទីណាទីតាំងកន្លែងណារបៀបម៉េចរបៀបម៉េចទាំងអស់ហ្នឹងយើងចាប់ផ្ដើមគូសវាសទៅមិនបាច់ចាំទៅដល់រហូតប្រឹក្សាយោបល់ពីអ្នកផែនការមកពីខាងណាទេយើងអាចធ្វើបានតាមរយៈផែនការយើងគិតថាយើងចង់ចំនឹងនៅកន្លែងណាទីតាំងណាដែលសមស្របហើយមានលក្ខខណ្ឌនៃខ្លះដែលសមស្របនេះគឺជារឿងទីតាំងដែលសំខាន់ហើយនឹងយើងអាចចាប់ផ្ដើមបាទចំណុចទី3ពាក់ព័ន្ធជាមួយនឹងទីតាំងមុនទី2គឺពាក់ព័ន្ធជាមួយនឹងផែនការយើងទៅសេគូសវាសទៅហើយចំណុចទី3គឺយើងទៅចាប់ផ្ដើមសិក្សាពីទីតាំងផ្ទាល់តែម្ដងហើយនឹងកញ្ចប់ថវិកាដែលយើងអាចយកមកធ្វើទាំងអស់ហ្នឹងបាទអាហ្នឹងគឺរឿងចំណុចទី3បាទចំណុចទី4ពាក់ព័ន្ធជាមួយនឹងការចាប់ផ្ដើមបាទទាំងការចាប់ផ្ដើមសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំចង់ឲ្យផ្ដើមពីតូចបើសិនគោវិញចំ2 3អីចឹងទៅ1 2 3តាមលទ្ធភាពដែលយើងអាចផ្ដើមបានប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមទៅយើងអាចបរិទ្ធរហូតដល់រាប់រយប្រើប្រាស់ជីធម្មជាតិកាន់តែច្រើនចំណាយកាន់តែតិចអ្នកប្រើប្រាស់សុខភាពល្អអ្នកទទួលទានសុខភាពល្អរាប់ពាន់ក្បាលចឹងអាចคล้ายទៅជាក្រុមហ៊ុនអាចคล้ายទៅជាកសិដ្ឋានដ៏ធំប៉ុន្តែចំណុចចុងក្រោយទី5គឺសំខាន់មែនទែនគឺពាក់ព័ន្ធជាមួយនឹងទីផ្សារបាទអញ្ចឹងយើងត្រូវតែចេះធ្វើទីផ្សារខ្លួនឯងតាមរយៈកសាងpageទៅតាមរយៈដែលប្រាប់ឲ្យគេដឹងថាយើងបានធ្វើអីហើយទៅយើងធ្វើរបៀបម៉េចហើយទីផ្សារយើងសំដៅទៅលើនៅខាងណាអីចឹងទៅបាទអញ្ចឹងចំណុចទាំង5នេះបងប្អូនអាចរៀបចំខ្លួនបើសិនជាយើងចង់កសាងកសិដ្ឋានមួយមិនថាកសិដ្ឋានបន្លែកសិដ្ឋានចិញ្ចឹមសត្វកសិដ្ឋានចិញ្ចឹមត្រីអីទាំងអស់ហ្នឹងបើយើងអាចចាប់ផ្ដើមពីទាំងអស់ហ្នឹងបានបាទគំនិតទាំងអស់នេះខ្ញុំគិតថាបងប្អូនកំពុងតែធ្វើការបងប្អូនអាចចាយពេលវេលាសៅរ៍អាទិត្យដើម្បីចាប់ផ្ដើមវាបងប្អូនកំពុងតែមានប្រាក់ខែតែ1លាន2លានអីអញ្ចឹងបងប្អូនអាចដកពេលវេលាសៅរ៍អាទិត្យឬក៏ដកលុយមួយចំនួនដើម្បីទៅសិក្សាពីជំនាញទៅយើងសិក្សាពីពាក់ព័ន្ធជាមួយនឹងការចាប់ផ្ដើមលុយបន្តិចបន្តួចទៅហើយចាប់ផ្ដើមអញ្ចឹងយើងប្រើរយៈពេលតែ1ឆ្នាំបងប្អូនមានបទពិសោធន៍មានជំនាញមានអីទាំងអស់យើងអាចធ្វើអានេះបរិធំរហូតដល់យើងអាចដកខ្លួនមកធ្វើពេញម៉ោងដោយមិនចាំបាច់ធ្វើការទៅទៀតបន្ទាប់ពីយើងមានប្រាក់ចំណូលគ្រប់គ្រាន់ទាំងអស់នឹងហើយបាទនេះគឺជាคลิปដែលខ្ញុំចង់លើកទឹកចិត្តទៅដល់ទីសេរីរាង្គប្រទេសណាក៏ធ្វើពីកាកសំណល់ហើយលមួសសត្វតែហេតុអីបានជាយើងមិនគ្រប់គ្រងផលិតផលនៅក្នុងស្រុកហុយយន្តធ្វើបានបងប្អូនដែលស្រឡាញ់លើវិស័យកសិកម្មហើយចង់ចាប់ផ្ដើមហើយនឹងកិច្ចពីការងារដែលបងប្អូនធ្វើជាប្រចាំហើយប៉ុន្តែវាអត់សូវទៅមុខទេអញ្ចឹងសូមងាកមកលើវិស័យកសិកម្មដែលជាវិស័យពេញនិយមនៅស្រុកខ្មែរបច្ចុប្បន្ននេះហើយយើងអាចកែច្នៃនៅអ្វីដែលតើជាបុរាណឲ្យមកទំនើបបន្តិចទៅអានឹងបងប្អូននឹងជោគជ័យសម្រាប់ថ្ងៃអនាគតបាទសូមអរគុណ